ដោយឡែកកិច្ចប្រជុំនៃក្រុមការងាររួមរវាងរាជរដ្ឋាភិបាលកម្ពុជារួមជាមួយនឹងដៃគូអភិវឌ្ឍន៍ក្នុងឋានៈជាប្រធានក្រុមការងារគឺរួមគ្នានៅក្នុងការត្រួតពិនិត្យមើលអំពីសូចនាករនៃលទ្ធផលការងារប្រយុទ្ធនឹងឆ្លើយតបទៅនឹងមេរោគអេដក៏ដូចជាជំងឺអេដនៅព្រះរាជាណាចក្រកម្ពុជានៅក្នុងឆ្នាំ2015-2016កន្លងទៅនិងសម្រាប់ដាក់ទិសដៅការងារបន្តសម្រាប់ឆ្នាំ2017និងឆ្នាំ2018បន្តទៀតឯកឧត្តមទេស្រតមន្ត្រីអៀងម៉ូលីប្រធានអាជ្ញាធរជាតិប្រយុទ្ធប្រឆាំងនឹងជំងឺអេដបានឲ្យដឹងនារសៀលថ្ងៃទី13ខែមករាឆ្នាំ2017នៅទីស្នាក់ការអាជ្ញាធរជាតិប្រយុទ្ធនឹងជំងឺអេដថាក្នុងកិច្ចប្រជុំនៃក្រុមការងាររួមរាជរដ្ឋាភិបាលនិងដៃគូអភិវឌ្ឍន៍សម្រាប់ការងារប្រយុទ្ធនឹងជំងឺអេដគឺជាយន្តការសម្របសម្រួលការងារប្រយុទ្ធនឹងជំងឺអេដរួមរវាងផ្នែកស្ថាប័នរដ្ឋាភិបាលវិស័យពាក់ព័ន្ធនិងម្ចាស់ជំនួយអង្គការអន្តរជាតិអង្គការមិនមែនរដ្ឋាភិបាលដៃគូអភិវឌ្ឍន៍ដែលមានគម្រោងកម្មវិធីលើការងារប្រយុទ្ធនិងឆ្លើយតបទៅនឹងជំងឺអេដនៅក្នុងព្រះរាជាណាចក្រកម្ពុជាអាយដាមអៀងម៉ូលីបានបញ្ជាក់ថានៅក្នុងបរិបទដែលជំនួយហិរញ្ញវត្ថុពីខាងក្រៅប្រទេសប្រយុទ្ធនឹងជំងឺអេដត្រូវបានកាត់បន្ថយដែលតម្រូវឲ្យរាជរដ្ឋាភិបាលព្យាយាមទទួលអំរែកបន្ទុកចំណាយទិញថ្នាំប្រឆាំងមេរោគអេដព្យាបាលអ្នកដែលរស់នៅជាមួយមេរោគអេដហើយកាន់តែបន្តជំរុញលើកម្ពស់សកម្មភាពឆ្លើយតបឲ្យកាន់តែខ្លាំងក្លាថែមទៀតដើម្បីឈានទៅកាត់បន្ថយការស្លាប់ដោយជំងឺអេដលុបបំបាត់ការរើសអើងទាំងស្រុងជាមួយបងប្អូនរស់នៅជាមួយមេរោគអេដកាត់បន្ថយករណីឆ្លងមេរោគអេដថ្មីនិងព្យាយាមឈានទៅលុបបំបាត់ការឆ្លងទាំងស្រុងត្រឹមឆ្នាំ2025អាដាមទេស្រតមន្ត្រីបានថ្លែងអំណរគុណដល់ឯកឧត្តមលោកជំទាវតំណាងស្ថាប័នក្រសួងតំណាងអង្គការដៃគូអភិវឌ្ឍន៍ដែលជាសមាជិកសមាជិកាក្រុមការងាររួមរវាងរាជរដ្ឋាភិបាលនិងដៃគូអភិវឌ្ឍន៍ទាំងអស់ដែលបានចូលរួមយ៉ាងសកម្មទាំងផ្នែកបច្ចេកទេសធនធានហិរញ្ញវត្ថុជាទៀងទាត់ដើម្បីឲ្យក្រុមការងាររួមនេះអាចពិគ្រោះពិភាក្សាធ្វើសេចក្តីសម្រេចកំណត់ទិសដៅផែនការប្រយុទ្ធនិងឆ្លើយតបទៅនឹងមេរោគអេដនិងជំងឺអេដបានទទួលជោគជ័យត្រចះត្រចង់នាពេលកន្លងមកក៏ដូចជាបន្តចូលរួមនៅក្នុងផែនការខាងមុក2ឆ្នាំបន្តទៀត